ហ្នឹងហើយសំណាងទៅឯងចាត់ទុកថាសំណាងទៅដែលឯងមិនបាននៅអាឡម៉ង់បើឯងនៅអាឡម៉ង់នេះវិញណាអញទទួលពិតតែឪវាបន្តិចកូនអញហ្នឹងណាបំឯងខ្សែជីវ៉ាភ្លាមអញអត់គម្រាមប៉ុន្តែកាប់ពិតចឹងហ្មងពួកអាចារ្យអាក្រក់ណាហ្នឹងហើយអាពួកអាចារ្យមកវាខលខូចខ្លួនវាទេប៉ុន្តែប្រពន្ធកូនវានឹងវាការពារណាស់មិនអាចធ្វើអីកើតទេបងប្អូនឃើញពួកចាមនេះបដៅកូនវាមិនខ្លះពួកនោះអាក្រក់ណាសំបីតែឯងហ្នឹងណាមិនដែលបានមើលប្រពន្ធកូនឯងបានត្រឹមត្រូវឯងបដ ாய் ប្រពន្ធកូនឯងទៅធ្វើសំផឹងទៅដល់ប្រទេសលក់ប្រពន្ធឲ្យប្រពន្ធឯងអាមិចស៊ីកូពួកអាខ្មៅរុកក្តិតប្រពន្ធកូនឯងហ្នឹងម៉ែឯងដូចគ្នាចឹងណាបានឯងនេះវាដឹកគិតគិតថាពួកចាមហ្នឹងចឹងដែរអូនសូហ្វីស្គាល់នៅជួបជេអាឡុងបិចហើយត្រីអីគេលងបិចនៅមីហើមត្រីប្រមាណនឹងណាអីកុលាបមាសបងអូនសូហ្វីស្គាល់ស្គាល់នៅជួបជេនៅលងបិចនៅនៅនៅលងបិចនៅមីហើមត្រីប្រមាណនឹងត្រីប្រមាណនឹងណាខ្ញុំឃើញខ្ញុំធ្លាប់ស្គាល់ខ្ញុំធ្លាប់ជួបប្រហែលដងតែមីបោកគេហ្នឹងមីសផឹងអស់សាច់ហ្នឹងមីមីមីសផឹងយកប្តីគេហ្នឹងហ្នឹងហើយមីឡុងបិចហ្នឹងយ៉ាដកខ្ជាយវាមិនបាច់រវៀងទេផ្ទាត់ក៏ជ្រុះដែរក្តោកខ្ជាយនេះអាក្តោកខ្ជាយញ៉ាយីដល់ពេលអាក្តោកខ្ជាយដកខ្ជាយយកអីលេហ៊ានទិញខ្ជាយមកញ៉ាំទៀតខ្ពើមវាញ៉ានេះអាចោមរាយថោកទៀតមែនពួកអាចុយរាយទេណាណាឯងញ៉ាំឯងជេរឯងឯងដៀលអញបាត់ឯងញ៉ាំហីទៀលខ្ញុំសឹកខ្ញុំសផឹងបរទេសសឹកខ្ញុំនឹងពីងពីងសឹកខ្ញុំអីយូរហើយតាមែនតែមកលើហ្នឹងណាយីឲ្យចោមរាយនេះកាន់បាត់ឲ្យស្មាហែកខួរហ្នឹងនោមច្រាស់ក្បាលបន្តិចមើលញ៉ាសូហ្វីតើអាចសួរវាថាតើមកព្រោះនៅសហរដ្ឋអាមេរិកដោយរបៀបណាមានគេចង់ឲ្យ police police IC ស៊ើបអង្កេតសំណុំរឿងរបស់វាហ្នឹងហើយអឺអាបើនេះហែងមកអាមេរិកតាមរបៀបណាហើយហាងដូណាត់ហ្នឹងហែងមានសមាត្រឹមត្រូវអត់ណាអញនឹងទាំងហ្នឹងអញនឹងបញ្ជូនណាអញនឹងបញ្ជូនបងប្អូនខ្មែរហ្នឹងទៅទៅប្តឹងប៉ូលីសណាទៅប្តឹងខលទៅកន្លែងអាស្គីស៊ុនហើយអាំស្អីគេខ្ញុំអត់ដឹងខ្មែរយើងកន្លែងសុខភាពខែគេសុខភាពចឹងណាណាបងប្អូនខ្មែរនាំគ្នាខលឲ្យច្រើនទៅប្តឹងថាហាងអាប៊ុននីហ្នឹងគឺជាហាងកក្រិចកគ្រប់ទិញដូណាត់វាញ៉ាំឈឺពោះគ្រប់គ្នារាអាចគ្រប់គ្នាខលបងប្អូនហ្នឹងហើយបងប្អូនណាខ្ញុំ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 ពឹងបងប្អូនមួយបើសិនស្រឡាញ់រាប់អានខ្ញុំខលទៅណាប្តឹងហាងអាប៊ុននីណាហាងអាចោមរាយហ្នឹងបងប្អូនទិញដូណាត់រាអាចក្អួតចង្អោគ្រប់គ្នាដោយវាធ្វើកក្រិចគ្រប់ឲ្យវាបិទហាងវាឲ្យគេបិទហាងគេតែម្ដងទៅអាចោមរាយហ្នឹងបងដាក់ឈ្មោះមីហើមលងបិចនឹងថាមីជួបជេអាសូអញ្ចឹងអូខេហ្នឹងហើយម្នាក់មិនមែនជួបជេម្នាក់មីមីជួបលើកជើងណាមីជួបលើកជើង Good morning Sophie បរមបរមីពៅចា Good morning ហ្នឹងហើយយ៉ា Police eye ហ្នឹងហើយមែនទេបងប្អូនបងប្អូនខលទៅណាណាខលខលទៅនាំគ្នាខលខលទៅមើលអាណាវាឈួតពៀលាអាវ៉ាសែចឹងខលប្តឹងគេទៅហើយ100%គឺអាឈាមឆ្កែហ្នឹងសំបីតែឃើញមុខវាចឹងកក្រិចកគ្រប់ហើយហាងវាក៏នឹងកក្រិចដូចគ្នាចឹងតែមើលមើលតែរូបសម្បត្តិវាមើលតែវានឹងដឹងបាត់ហើយកក្រិចកគ្រប់ថ្មិញមុខដូចកបីមាត់បបីមកខ្មៅដូចក្តិតកបីសពបែបយ៉ាងវ៉ាពើហ្នឹងហើយណាអញបើសិននៅអាមេរិកវិញណាអញទៅដល់មុខហាងឯងអញនោមអញនោមច្រាស់មុខហាងឯងអញថតឡាយទៀតថាខ្ញុំទិញដូណាត់អាស្អីគេនឹងញ៉ាំឈឺពោះឥឡូវនោមច្រាស់ហាងវាណានាំគ្នាដឹងអាមួយហ្នឹងចាទេពួកអាឈាមឆ្កែនោះតោះតែអញ្ចឹងដូណាត់ស្មូកក្រោកណាដូណាត់ស្មូកក្រោកណាតោះទៅធ្វើឈួតអញ្ចឹងតោះរំធ្វើអញ្ចឹងដែរចាគង់តែមានថ្ងៃទេពួកឯងហាហាងឯងគង់តែមានថ្ងៃគេបាត់ទេចាត់តែបងប្អូនខ្មែរណាមួយឬក៏អញជួលពួកអាមេរិកពួកអាខ្មៅអាមេស៊ីកាណាណាហ្នឹងហើយអញចូលឲ្យយកទៅដាក់កលាដាក់អីណាអឺស្អីកដោស្អីណាក្នុងហាងអីថតឲ្យគេមើលហើយប្តឹងឯងទៀតណា។